ุทธศาสนิกเชื่อถาแปรพุทธบาทคือบานบรรซอตกดอยแปรพุทธสักเชมณีปาตุใบเชียแปรพุทธจิจรันอองบานตรหนังโจแปรนิเปียนกระไดจิตตุตือเกิดขึ้นเป็นจำละนังกมหนูและเตะตรงหนังจึงโดยเชียแปรพุทธตรงดาบรมปีจมเห็นจะเลิกกาชุกบรรทบปีพระอองบานประสดแปรอองดาเนลตักตนเลអ្នករញ្ញនីការចេញសាងព្រះភ្នោះនិងការយាងចុះពីស្ថានត្រៃត្រឹងនៅក្នុងសិល្បៈឥណ្ឌាចំនួនដើមព្រះពុទ្ធមិនបានបង្ហាញទម្រង់រូបរាងជាមនុស្សពេញលិញដូចក្នុងពេលបច្ចុប្បន្ននោះទេវត្តមានរបស់ទ្រង់បង្ហាញក្នុងទម្រង់ជាតំណាងដូចជាព្រះបាទដើមពោធម្មចក្របលាំងនិងចេតិយរូបតំណាងទាំងនេះបានបង្ហាញក្នុងសិល្បៈឥណ្ឌាក្នុងពេលដំណើរគ្នាពុទ្ធបាទដំបងដំបងដែលលេចឡើងលើចម្លាក់ឯដីនៅសញ្ឈីបាហូតនិងនៅអមរាវេទីឯស្រុកឥណ្ឌាតើហេតុអ្វីបានជាពុទ្ធសាសនិកនៅតែបន្តគ្រប់ព្រះពុទ្ធបាទយ៉ាងខ្ជាប់ខ្ជួនបើប្រៀបធៀបទៅនឹងរូបតំណាងដទៃទៀតតាមប្រពៃណីការគោរពបូជាដានជើងគឺមានតាំងពីព្រាហ្មណ៍សាសនានិងព្រះពុទ្ធសាសនាដូច្នេះត្រឹមតែទម្រង់ដានជើងទៅទេគឺមិនអាចសន្និដ្ឋានថាដានជើងនោះជាដានជើងរបស់ព្រះអេសូឬដានជើងរបស់ព្រះពុទ្ធឡើយក៏ប៉ុន្តែបរិបទនៅជុំវិញនិងចំណេះដឹងរបស់សាសនិកអាចឲ្យគេកំណត់អត្តសញ្ញាណរបស់ព្រះបាទនោះបានជាទូទៅនៅក្នុងសិល្បៈព្រះពុទ្ធសាសនាសម័យដើមគេឆ្លាក់ព្រះពុទ្ធបាទដោយមានចង្ក្រង់ប៉ុន្តែនៅក្នុងសម័យក្រោយមកទៀតបែរជានិយមបង្ហាញព្រះពុទ្ធបាទដែលមានសញ្ញាមង្គលទាំង108ជំនួសវិញរូបតំណាងរបស់ព្រះពុទ្ធបានបង្ហាញក្នុងចម្លាក់ដោយឡែកពីគ្នាប៉ុន្តែមានករណីខ្លះក៏បានបង្ហាញរួមជាមួយគ្នាក៏មានការបង្ហាញរូបតំណាងព្រះពុទ្ធនៅរួមគ្នាបង្ហាញឲ្យឃើញអំពីភាពសំខាន់ផ្សេងគ្នាយ៉ាងច្បាស់លាស់គឺព្រះពុទ្ធបាទទទួលបានការគោរពយ៉ាងខ្លាំងបំផុតក្នុងរូបភាពនេះបង្ហាញថាមនុស្សជាច្រើនបានគោរពរូបតំណាងផ្សេងៗរបស់ព្រះពុទ្ធប៉ុន្តែមានតែមនុស្សដែលគោរពព្រះពុទ្ធបាទប៉ុណ្ណោះដែលមានកាយវិការអនុមទោនយ៉ាងខ្លាំងបាពិនិត្យលើរូបតំណាងទាំង5របស់ព្រះពុទ្ធពុទ្ធបាទដើមពោបលាំងធម្មចក្រនិងចេតិយឃើញថាមានរបស់4យ៉ាងដែលតំណាងឲ្យទីកន្លែងនិងព្រឹត្តិការណ៍ដែលបានកើតឡើងក្នុងដំណើរជីវិតរបស់ព្រះពុទ្ធអង្គដើមពោតំណាងឲ្យព្រះអង្គក្នុងពេលត្រាស់ដឹងបលាំងតំណាងឲ្យព្រះអង្គក្នុងពេលសំដែងធម្មទេសនានៅសារណិតធម្មចក្រតំណាងឲ្យព្រះធម៌និងវិលវត្តសង្សាររីឯចេតិយតំណាងឲ្យព្រះអង្គដែលយាងចូលព្រះនិព្វានដោយឡែកពុទ្ធបាទឬស្នាមព្រះពុទ្ធបាទជាផ្នែកតែមួយគត់ដែលជាប់ទាក់ទងទៅនឹងព្រះកាយរបស់ព្រះអង្គជាធម្មតាដានជើងរបស់មនុស្សបញ្ជាក់អំពីអត្តសញ្ញាណរបស់មនុស្សនោះឬជាទូទៅសំដៅទៅលើមនុស្សនោះតែម្ដងដូច្នេះពុទ្ធបាទគឺជារូបរបស់ព្រះពុទ្ធផ្ទាល់ក្នុងទស្សនៈព្រះពុទ្ធសាសនាមានព្រះកាយ2រូបកាយនិងធម្មកាយរូបកាយរបស់ព្រះពុទ្ធបានចូលព្រះនិព្វាននិងខន្ធទាំងអស់បានបែកខ្ទេចខ្ទីទៅតាមធម្មជាតិក៏ប៉ុន្តែធម្មកាយរបស់ព្រះអង្គគង់នៅជាធរមានតាមរយៈព្រះធម៌ទាំងឡាយដែលសាសនិកកំពុងប្រតិបត្តិនាំឲ្យគេឃើញថាព្រះកាយរបស់ព្រះអង្គនៅតែមានវត្តមាននៅនៅឡើយអង្គមានរូបតែមិនមែនជារូបគឺមានន័យថាទៅទេតែជាទូទៅពុទ្ធសាសនិកធ្លាប់ស្គាល់ថាអនត្តាគឺមិនមែនជារបស់ចិត្តរបស់ខ្លួនឬដែលគ្មានខ្លឹមសារសរុបមកព្រះពុទ្ធបាទគឺជាប្រកាយរបស់ព្រះពុទ្ធក្នុងទម្រង់ជាមនុស្សមុនពេលមានរូបរាងពេញលិញគឺជាសរីរៈ
ឬផ្នែកនៃរូបរាងកាយឬជារូបកាយទាំងមូលរបស់ព្រះពុទ្ធតែម្ដងវាជាទម្រង់ដែលមានលក្ខណៈសំខាន់បំផុតដែលបញ្យល់ឲ្យឃើញអំពីការយល់ដឹងរបស់សិល្បករនិងពុទ្ធសាសនិកអំពីវត្តមាននិងអវត្តមានរបស់ព្រះពុទ្ធនិងព្រះធម៌អាស្រ័យដូចនេះហើយទើបពុទ្ធសាសនិកនៅតែបន្តសាងព្រះពុទ្ធបាទដាក់តម្កល់គ្រប់បូជារួមជាមួយនឹងបដិមាព្រះពុទ្ធដែលមានទម្រង់ជាមនុស្សពេញលេញ